បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានរាល់បណ្ដាសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះជួបគ្នាជាមួយខ្ញុំបាទសិង្ហាសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរខ្ញុំបាទសិង្ហាក៏បានប៉ុណ្ណោះយកនៅអត្ថបទព័ត៌មានបាទថ្មីថ្មីនឹងរឿងរ៉ាវប្លែកប្លែកចំនួនបាទ6អត្ថបទដើម្បីលើកយកមកអានចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តបាទតែមុនខ្ញុំបាទថាបើការអានខ្ញុំមកក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុចនៅ Subscribe បាទ Channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីនឹងទទួលបាននៅអត្ថបទបាទព័ត៌មាននឹងរឿងរ៉ាវថ្មីថ្មីប្លែកប្លែកពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទរៀបអត្ថបទព័ត៌មាននេះផងដែរបាទដែលមានចំណងជើងថាសង្សារចាស់ហើយទៅកំដរការគេគួរធ្វើយ៉ាងម៉េចទៅបាទប្រិមិត្តបាទចំណងថារឿងរ៉ាវបាទនេះនឹងមានន័យខ្លឹមសារទៅជាយ៉ាងណានោះតើប្រិមិត្តយ៉ាងងាយមកតាមដានទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទរឿងរ៉ាវស្នេហានេះពិតជាស្មុគស្មាញមែនទែនបាទហើយចំពោះយើងបាទជាអ្នកក្រទៀតបាទកាន់តែបាទមិនបាច់និយាយរកលុយចិញ្ចឹមតែខ្លួនឯងបាត់មិនបាក់អន្តៀងបាររស់ផងមានប្រាជ្ញាឯណាទៅស្រឡាញ់បារកូនគេនោះម្យ៉ាងដែរបាត់អាចបាត់ថាជាបារវិស្នាបារចាមកបាក់ក៏បានខ្ញុំបាត់ស្រាប់តែបាត់បានជួបមនុស្សបាត់ស្រីដែលបាត់ស្អាតសុភាពរៀបសារថ្លៃថ្នូរឲ្យគ្រួសារគេក្រនបាត់ដែរនិយាយកាត់កាត់ត្រូវត្រូវត្រួត្រួបាត់តើគឺថាបារបាបាររាប់អានគ្នារហូតជ្រួចជ្រួដួងចិត្តបង្ការបាត់ជាស្នេហាកំឡោះក្រមុំនឹងឯងគេថាមានស្នេហាពិភពលោកនេះបាទប្រែខ្លាចទៅជាអត់អន្តនុមេឃបាទប្រែជាបាទពណ៌ផ្កាផ្កាឈូកបាទមិនខុសមែនតាំងពីបាទចេះមានស្នេហាមកធ្វើឲ្យខ្ញុំសប្បាយរីករាយរាល់ថ្ងៃហើយរឹតតែមានកម្លាំងចិត្តបាទតស៊ូតាំងពីចេះបាទមានស្នេហាមកធ្វើឲ្យខ្ញុំសប្បាយរីករាយរាល់ថ្ងៃហើយរឹតតែមានបាទកម្លាំងចិត្តតស៊ូបាទនឹងបាទជីវិតដែលបាទលំបាកដើម្បីឲ្យជំនះបានបាទនៅបាទជាមួយគ្នាបាទនៅថ្ងៃអនាគតនឹងឯងប៉ុន្តែវាក៏មិនខុសពីបពាក្យបាទចាស់លោកបាទថាមានស្នេហាមានការជិះចាប់នោះដែរព្រោះស្នេហាខុសបាទឋានៈបាទនឹងឯងបានជាបាទទៅឲ្យបាទស្នេហារបស់ពួកខ្ញុំបាទរងគោះរង្គើបាទស្ទើរនឹងដាច់ខ្សែបាទម្ដងម្ដងបាទទោះជាខ្ញុំអង្វរលោកបាទទាំងពីររបស់នាងបណ្ឌិតយ៉ាងណាសន្យាថ្ងៃមុនថ្ងៃមុខឲ្យយ៉ាងណាពួកគាត់បាទនៅតែដាច់អហង្ការឲ្យពួកយើងបែកគ្នាដែរបាទកិតកិតទៅការជិះអ្នកបារៈក្របាទខុសមួយចប់បាទសំបីតែក្តីស្រឡាញ់ចិត្តនឹងចិត្តបាទស្មោះក៏គេបាទបំបែកដែររឿងបាទស្នេហាគេក្បត់ចិត្តនេះបាទវាដូចជាមិនឈឺស្មើនឹងបាទត្រូវម៉ែឪបង្រត់សោះដូចពាក្យគេថាបាទគូប្រេងមិនព្រាត់ម៉ែឪបង្រត់វាព្រាត់ដូចគ្នាដូចតែគ្នាបាទជិះចាប់ពេកចេះតែបាទចង់លោតទឹកបាទឲ្យស្លាប់តែគិតបាទឲ្យបានច្បាស់ជីវិតមនុស្សមានតម្លៃណាស់មិនគួរគ្រាន់តែបាទរឿងរ៉ាវស្នេហាសោះទៅបោកខ្លួនឯងនោះទេប៉ុន្តែវាក៏បានធ្វើឲ្យបាទខ្ញុំជិះចាប់បាទគួរសំដែរបាទសិនបាទជាអាចរើបាទកន្លែងកាលបានខ្ញុំក៏មិនមែនបាទចង់កើតក្នុងគ្រួសារអ្នកក្រដែរតែនេះបាទជាវាសនាទៅហើយមានតែទ្រាំទទួលតាមអយថាកម្មទៅចុះក្រោយបែកគ្នាមកបាទខ្ញុំក៏រស់នៅបាទធម្មតាដូចគេដូចឯងបាទតែបារកោមិនអាចបាននិយាយបានបាទថារីករាយដូចមនុស្សដែរមនុស្សធ្លាប់បាទតែមានគ្នាបាទមានមនុស្សជជែកបាទលេងមានមនុស្សកំដរញ៉ាំអីមានមនុស្សនិយាយលើកទឹកចិត្តបាទស្រាប់តែបាទពេលនេះបាត់គ្នាដូចបាទលលោះបាត់ព្រាត់គូអ្នកណាបាទមិនជឿចិត្តស្នេហាលើកនេះពិតជាបាទធ្វើបាបមនុស្សមែនទោះជាជឿចាប់យ៉ាងណាក៏ខ្ញុំបាទមិនបោះបង់ខ្លួនឯងដែរគ្រាន់តែសង្ឃឹមថា
វាសនាពិតជាអាចទៅឲ្យយើងបានជួបគ្នាបានម្ដងទៀតបើថាមិនត្រូវពេលដែលម៉ែឪនាងបានឃើញមកខ្ញុំមករៀនចប់មានមកបាទការងារត្រឹមត្រូវគាត់អាចនឹងមកពិចារណាឡើងវិញទទួលខ្ញុំមកជាកូនប្រសាព្រោះបារពាក្យចាស់ពោលថាទីណាមានការតស៊ូទីនោះប្រកាសជាមានមោភៈបានជោគជ័យបាទទីបំផុតខ្ញុំក៏បញ្ចប់បាទការសិក្សាបាទបានជោគជ័យបាទពពេញដោយបាទលទ្ធផលបាទជាទីគាប់ចិត្តហើយបាទមានការងារបាទល្អគួរសមនឹងគេដែរចិត្តដែរប៉ងបាទទៅរកអតីតកាលបាទមនុស្សស្រីដែលបាទខ្ញុំស្រឡាញ់នឹងនៅតែស្រឡាញ់រហូតដល់ពេលនេះនៅតែមានកំពុងតែគិតស្រាប់តែបាទទូរស័ព្ទរលូតបាទលេខចម្លែកតែដោយប្រហែលខ្ញុំក៏ដាច់ចិត្តលើកបាទទាំងឆ្ងល់អាឡូអ្នកណានឹងអាឡូបងសិតខ្ញុំរិទ្ធនីណាបងចាំបានអត់បាទគ្រាន់តែលឺឆ្លោះបាទឈ្មោះភ្លាមបេះដូងខ្ញុំស្រាប់តែបាទលោតខុសចង្វាក់បាទមួយរំពេចឈ្មោះមនុស្សស្រីដែលតែងតែបាស្ថិតនៅក្នុងបាក្រអៅបេះដូងមកធ្វើម៉េចផ្លេចបានទៅរាជនីនៅតែមានបាសម្ដីពីរោផ្អែមល្ហែមករពោពេញដោយភាពអត់ល័យធ្នោនិងសុភាពរៀបសារខ្ញុំពិតជានឹកបារនាងខ្លាំងណាស់មិនបារនឹកស្មានថាថ្ងៃនេះនាងជាអ្នកខលមករកខ្ញុំមុនសោះរាជនីចាំបងម៉េចបារនឹងបាត់អាចផ្លេចអូនបានទៅបងសប្បាយចិត្តណាស់ដែលបងមិនបានបដូរលេខទូរស័ព្ទថ្មីចុះអូនខមកបងមានការអីមែនទេបាយគ្នាយូរអូនសុខសប្បាយអត់ហើយបាទចាំបងចាស់បងសុខទេអឺអូនខមកបាទចង់ពឹងបងរឿងមួយបានទេរឿងអីអូនស្អែកបងទំនេរទេនោះចាំមើលនេះនេះទេគេហៅតែកំដរការគេនេះព្រេងមើលបាទគ្រាន់តែលើមនុស្សស្រីដែលស្រឡាញ់ខមកភ្លាមអខ្លាំងប៉ុណ្ណឹងហើយចុះទម្រាំតែលើគេបារណាត់ទៀតបាទអូយសប្បាយចិត្តចង់ដាច់ខ្យល់ហើយនេះប្រកាសជាត្រូវបាទយល់ព្រមភ្លាមហើយបាទបងទំនេរតើអូនមានការអីដែរគឺខ្ញុំចង់ឲ្យបងជួយខ្ញុំរឿងមួយរឿងអីទៅអូនតើបងអាចមកជួយកំដរការខ្ញុំបានទេការអ្នកណាគឺការអូននឹងណាថាម៉េចអូចង់ដាច់ខ្យល់លើពាក្យនេះបាទខ្ញុំដាក់ទូរស័ព្ទចុះទាំងបារាគ្មានវិញ្ញាណហេតុអ្វីព្រមលិខិតទៅបាទមនុស្សម្លេះស្នេហាដែលខំថែរក្សាហើយបាទសង្ឃឹមថានឹងអាចជួបគ្នាសាជាថ្មីបាទជាត្រូវបាទមកជួបបាទគ្នាឡើងវិញដោយបាទស្ថានភាពបែបនេះខ្ញុំមិនយល់សោះតែបាទខ្ញុំត្រូវធ្វើបែបណាចំពោះរឿងបាទនៅនឹងមុខនេះបាទទៅឬបាទមិនទៅគិតបាទយ៉ាងណាទៅអូយចង់បែកគូក្បាលហើយខ្ញុំទីបំផុតខ្ញុំក៏មកឈរនៅបាទមុខផ្ទះអតីតបាទមនុស្សស្រីជាទីស្រឡាញ់របស់ខ្ញុំតរតែបានធ្វើមិនទេបាទចិត្តនៅស្រណោះបាទនៅស្រណោះបាទអាឡ័យគេនៅតែចង់ជួបមុខគេបាទជាលើកចុងក្រោយទោះបីជាការជួបបែបបាទអាចហៅថាបាទកាត់ផ្ដាច់និស័យពីគ្នាក៏ដោយមើលទៅនាងបាទសប្បាយចិត្តខ្លាំងណាស់ពេលឃើញបាទវត្តមានរបស់ខ្ញុំចំណែកឪពុកម្ដាយរបស់នាងមើលទៅបាទក៏ញញឹមដែលពេលដែរបាទឃើញមុខខ្ញុំរឿងអីមិនសប្បាយចិត្តបាទគាត់បំបាក់កូនកូនបានសម្រេចទៅហើយឥឡូវថែមទាំងមានកូនប្រសាជាបាទអាសាសបារគេទៀតគិតទៅព្រមលិខិតពិតជាលែងសោយនឹងបាទជីវិតមនុស្សខ្លាំងណាស់ពិធីរៀបការបានដំណើរការដោយរលូនខ្ញុំក៏បានតាំងចិត្តធ្វើជាអ្នកកំដរទាំងចិត្តគួលផ្សារដើម្បីបាទរងចាំពិធីបាទរៀបការបញ្ចប់ឲ្យបានឆាប់ពិធីសែនបាទចងដៃសំពះផ្ទឹមបាទជាពិធីមួយដ៏សំខាន់ក្នុងអភិវិពាបាទរបស់ខ្មែរខ្ញុំស្រាប់តែមានអារម្មណ៍ថាបាទដូចជាមានមន្តទឹកអ្វីបាទប្រងនឹងបាទហូរចេញមកពីកៅភ្នែកបាទទាំងគូរបស់ខ្ញុំ
ប៉ុន្តែចម្លែកណាខ្ញុំបាយជាបាទឃើញមករាជនីជាទីស្រឡាញ់បាទលួចមើលមកខ្ញុំដែលទាំងភ្នែកក្រហមមួយរំពេចស្រាប់តែទឹកភ្នែកហូរចុះបាទលើអផានថ្ងាស់បាទទាំងគូរបស់នាងតែបាយជាគ្មានអ្នកណាចាប់អារម្មណ៍ព្រោះបាទឲ្យតែមានបាទពិធីរៀបការកូនក្រមុំឬបាទកូនកំឡោះតែងតែបង្ហូរទឹកភ្នែកអាឡោះអាឡៃម្ដាយឪពុកនឹងក្រុមគ្រួសារលែងនឹងបាទចិត្តបាទរំភើបដែលបានបាទសងគុណឪពុកម្ដាយរបស់កូនជារឿងធម្មតាតែខ្ញុំនឹងថារាជនីប្រកាសជាមានអារម្មណ៍ដោយបាទជាខ្ញុំពេលនេះដែរបាទហើយខ្ញុំមើលដឹងថានាងក៏នៅតែស្រឡាញ់ខ្ញុំនឹងមានអារម្មណ៍វេទនាក្នុងចិត្តដែលត្រូវរៀបការជាមួយមនុស្សដែលបាទនាងមិនបានស្រឡាញ់ខ្ញុំបែរមុខចេញលួចបាទយកដៃជូតបាទទឹកភ្នែកដែលហូររំរំចេញពីកៅភ្នែកកូនបាទប្រុសបាទរឹងមាំអ្នកណាថាមនុស្សប្រុសមិនចេះយំការពិតគ្រាន់តែគេបារមិនយំឲ្យអ្នកដតីបារឃើញតែប៉ុណ្ណោះអ្នកណាទៅទ្រាំបានដែលឈរមើលបារមនុស្សស្រីដែលខ្លួនស្រឡាញ់ទៅរៀបការជាមួយបារប្រុសដតីទៅជឿទេថាបារគ្មានអ្នកណាធ្វើបាននោះទេតែខ្ញុំត្រូវតែធ្វើគឺធ្វើដើម្បីបារសុភមង្គលនិងអនាគតដ៏ល្អរបស់មនុស្សស្រីដែលខ្ញុំស្រឡាញ់បាទទោះមិនដែលបាទស្គាល់កូនកំឡោះនោះបាទពីមុនក៏ដោយតែតាមអារម្មណ៍របស់មនុស្សប្រុសមួយរូបរូបនឹងគេដែរខ្ញុំឃើញកៅភ្នែកបាទស្នាមញញឹមការស្រឡាញ់និងការយកចិត្តទុកដាក់លើអនាគតភរិយារបស់គេខ្ញុំដឹងថាគេស្រឡាញ់រាជនីខ្លាំងនិងអាចមើលថែរក្សានាងអស់មួយជីវិតផងដែរស្រឡាញ់មនុស្សម្នាក់គឺបាទការលះបង់ឲ្យគេបាទមានសេចក្តីសុខមិនមែនជាការអោបបាទក្រសោបគេជាប់អារម្មណ៍ស៊ីបាទអំបិលប្រហុកបាទជាមួយយើងនោះទេកូនកំឡោះជាមនុស្សល្អបារពិតជាបារអាចបដោសុភមង្គលពិតបាប្រកាសឲ្យមនុស្សស្រីដែលខ្ញុំស្រឡាញ់គ្រាន់តែបានដឹងបារនឹងឃើញបារសុខទុក្ខបាររបស់នាងពីចម្ងាយខ្ញុំសប្បាយចិត្តណាស់ទៅហើយចាំបាច់អីបារឡើយបាររសាគេឲ្យមកបាររងទុក្ខជាមួយបារយើងនោះទេគ្រាន់តែចប់ពិធីកាត់នំបារមិនទាន់ស្រួលបួលផងខ្ញុំក៏ប្រញាប់ដាក់កិច្ចបាទទៅក្នុងបដោសំលៀកបំពាក់រៀបចំចេញឲ្យបានឆាប់ពីពិធីមួយនេះបាទដៃកាន់អាវធំដើរតាមដងអវិធ័យដ៏ស្ងាត់ជ្រងំដៃម្ខាងទៀតចុចទូរស័ព្ទផ្ញើសារទាំងទឹកភ្នែករលីងរលងចិត្តនេះនិស័យរបស់ពួកយើងបានអស់ត្រឹមនឹងហើយបងសំទោសដែលបងមកកើតមកបាទជាកូនអ្នកក្រគ្មានទ្រព្យគ្មានបុណ្យស័ក្តិបាទអាចយកបាទមនុស្សស្រីដែលខ្លួនស្រឡាញ់មកឲ្យបាទជាប់នឹងដើមទ្រូងបានខុសអស់ហើយចិត្តនេះអូនអើយណាស់ហើយបាទបងមានតែជូនពរអូននិងស្វាមីរបស់អូនបាទរស់នៅមានសេចក្តីសុខហើយបាទសូមឲ្យបាទចេះបាទស្រឡាញ់គ្នាបន្តរៀងទៅសូមអូនមិនភ្លេចបងចោលទៅហើយស្រឡាញ់ប្តីរបស់អូនឲ្យបានច្រើនច្រើនចំណែកឯបងក៏ត្រូវកាត់ចិត្តបាទរបៀបទុកឲ្យបាទក្តីស្រឡាញ់មួយនេះបាទលោអវសាបាទរៀងទៅទៀតលីឲ្យអូនដូចនេះសំឡាញ់ចិត្តបងបន្តពីផ្ញើសារបាទចប់ខ្ញុំញញឹមទាំងជូចតបារមើលទឹកបារទុនលេដែលកំពុងតែហូរត្របាញ់តាមបាខ្សែទឹកបារហូរខ្សែជីវិតមនុស្សពិតជាពិបាកមែនរឿងស្នេហាក៏កាន់តែស្មុគស្មាញណាស់ហើយគេបាកំពុងតែមានសេចក្តីសុខហើយបារយើងគួរតែញញឹមជូនពរគេកុំបីឡើយបារនៅរេរេបារនឹងបាស្រមោស្នេហ៍ដែលកន្លងគូអីចាត់ទុកថាវាជាបារអតីតកាលមួយដ៏ផ្អែមល្ហែមលាយនឹងឥឡូវវិញជូចត់បាទទៅចោះអ្នកកំដរអត់ព្រៀងទុកដូចជាខ្ញុំយ៉ាងហោចណាស់ក៏បានបាទឈរអមនិងបានឃើញបាទមនុស្សស្រីដែលខ្លួនស្រឡាញ់ស្លៀកសំលៀកបំពាក់បាទកូនក្រមុំដ៏ស្រស់ស្អាតបាទដែល
ដែលបាទទោះជាបាទវាមិនមែនសម្រាប់ខ្ញុំក៏ដោយបាទប្រិមិត្តអត្តបទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងទេបាទអញ្ចឹងទីខ្ញុំបាទក៏សូមបញ្ចប់អត្តបទព័ត៌មាននេះតែត្រឹមហ្នឹងបាទសូមអរគុណនិងសូមគោរពលា